ទៅថ្ងៃអនាគតខ្ញុំចង់ក្លាយទៅជាផលិតករម្នាក់ដែលមានឈ្មោះខ្ញុំមានមោទនភាពចំពោះខ្លួនឯងគឺទីមួយខ្ញុំបានកើតមកជាកូនខ្មែរហើយខ្ញុំស្គាល់វប្បធម៌អរិយធម៌ជាច្រើនដែលអស្ចារ្យអ្វីដែលជំរុញឲ្យខ្ញុំចូលប្រឡូកក្នុងវិស័យកុននេះគឺដោយសារការស្រឡាញ់និងចូលចិត្តហេយើងចង់មួយទៀតហើយមកមកក្លាទៀតអូក្លាទៀតអូការផលិតរឿងលីអូ7ពណ៌ហ្នឹងមុនដំបូងគឺខ្ញុំទទួលបានព័ត៌មានពីខាងអង្គការ Care គាត់ផ្សព្វផ្សាយពីការផលិតកុនការប្រកួតកុនខ្លីដើម្បីដាក់ប្រឡងនៅក្នុងកម្មវិធី Wise Stop នៅក្នុងវិធានបទហ្នឹងគឺចង់និយាយពីមនុស្សប្រុសដែលបៀតបៀនផ្លូវភេទលើស្ត្រីហ្នឹងឥឡូវលទ្ធផលបងប្អូនលេងសើចឥឡូវចាញ់មកហើយកញ្ញាខាមរៀន3ខែហើយនេះកំឡុងកូនឯងធ្វើអីកូនម៉ែក៏ចង់ឲ្យខ្ញុំធ្វើមេធាវីឲ្យបានអ្នកដែលធ្វើបានល្អនេះគឺទីមួយដែលមានពណ៌ច្រើនហ្នឹងពីនេះចំពោះលោកលីអូ7ពណ៌នេះទៅអារម្មណ៍ពេលហ្នឹងគឺរំភើបហើយមានអារម្មណ៍ថាខ្លួនឯងដូចនៅណាផ្សេងមួយដូចពងលដែកយូរសោកអញ្ចឹងចែករំលែកមោទនភាពកូនខ្មែររបស់អ្នកជាមួយកម្មវិធីរបស់យើងហើយវាអសទនុជ្រូក Proud Cambodian វីដេអូនេះមានមោទនភាពនាំមកជូនដោយក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត Prudential កម្ពុជា